បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីវិក័យប័ត្រដែលខ្ញុំបានដកលុយចេញពីកម្មវិធី Gamee មកបង្ហាញជូនបងប្អូនរួមទាំងនឹងបង្ហាញបងប្អូនពីរបៀបក្នុងការចោះឈ្មោះលេងជាមួយនឹងកម្មវិធីមួយនេះអញ្ចឹងខ្ញុំគិតថាបងប្អូនមួយចំនួនគឺពិតជាបានមើលវីដេអូចំនួន2ដែលខ្ញុំបានបង្ហាញបងប្អូនបាទទី1គឺបានបង្ហាញបងប្អូនពីរបៀបក្នុងការរកលុយជាមួយនឹងកម្មវិធី Gamee នេះហើយនឹងវីដេអូទី2គឺបានបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយចេញពីកម្មវិធី M Gamee នេះបាទសំទោសគឺចេញពីកម្មវិធី Gamee អញ្ចឹងនៅក្នុងនេះគឺជាវីដេអូទី3ហើយដែលខ្ញុំបង្ហាញបងប្អូនពីកម្មវិធី Gamee នេះដែលវីដេអូទី3នេះគឺបង្ហាញបងប្អូនពីវិក័យប័ត្រដែលខ្ញុំបានទទួលពីកម្មវិធី Gamee បាទពីព្រោះថាមូលហេតុដែលខ្ញុំបានធ្វើវីដេអូពាក់ព័ន្ធទៅនឹងការបង្ហាញនៅវិក័យប័ត្រនេះបាទពីព្រោះថាមានបងប្អូនមួយចំនួនគាត់បានសួរថាចុះបើយើងបានធ្វើវីដេអូពីការដកលុយហើយឧបមាថាបើសិនជាដកហើយស្រាប់តែយើងអត់ទទួលបានលុយអញ្ចឹងគេមិននឹងជឿទៅអញ្ចឹងបងគួរតែបាទបងគួរតែធ្វើវីដេអូមួយទៀតបង្ហាញនៅវិក័យប័ត្រដែលបងបានទទួលលុយពីកម្មវិធីទាំងអស់នោះអញ្ចឹងណាដូច្នេះគឺខ្ញុំធ្វើវីដេអូនេះដើម្បីបង្ហាញបន្ថែមទៀតបាទដើម្បីឲ្យបងប្អូនរត់តែច្បាស់ពាក់ព័ន្ធទៅនឹងការរកលុយពីកម្មវិធីមួយមួយជាពិសេសគឺផ្ដោតសំខាន់ទៅលើកម្មវិធីដែលខ្ញុំនឹងបង្ហាញនេះគឺមានឈ្មោះថា Gamee បាទអញ្ចឹងកុំឲ្យខាតពេលយូរបាទខ្ញុំនឹងបង្ហាញបងប្អូនពីវិក័យប័ត្រដែលខ្ញុំបង្ហាញបងប្អូនបាទដែលទើបតែនឹងទទួលបានដែរបាទខ្ញុំទើបតែទទួលបានពីកម្មវិធី Gamee នេះនាពេលព្រឹកមិញបាទនេះគឺគេបានផ្ញើចូលមកកាន់បាទមកកាន់អ៊ីមែលរបស់ខ្ញុំបាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំបានទទួលបាទនេះបងប្អូនឃើញទេណាបាទនេះគឺជាចំនួនទឹកប្រាក់ដែលខ្ញុំទទួលគឺ $10.05បាទដែលខ្ញុំបានធ្វើវីដេអូបង្ហាញបងប្អូនគឺប៉ុណ្ណឹងដែររីឯគេកាត់ថ្លៃសេវាវិញគឺ fee គឺ $0.79អញ្ចឹងគឺចិត្តនឹង $1ដែរបាទអញ្ចឹងហើយចំនួនទឹកប្រាក់ដែលខ្ញុំទទួលបានគឺបានត្រឹមតែ$9.26តែប៉ុណ្ណោះបាទអញ្ចឹងគឺកម្មវិធីនេះខ្ញុំពិតជាបានទទួលពីវាពិតប្រាកដបាទគឺខ្ញុំដកលុយពីវាបានពិតប្រាកដមែនបាទមិនមែនជារឿងដែលនិយាយថាដកលុយបានប៉ុន្តែដល់ពេលស្រាប់តែរកលុយទៅបែរតែជាដកអត់បានអញ្ចឹងទៅបាទអញ្ចឹងកម្មវិធីនេះគឺយើងអាចដកពីវាបានពិតប្រាកដមែនហើយនេះក៏ជាវីដេអូដែលខ្ញុំបានបង្ហាញបងប្អូនពីរបៀបក្នុងការដកលុយចេញពីកម្មវិធី Gamee ដែរបាទដែលខ្ញុំដកនោះគឺ$10.05បាទ0សំទោសបាទ $10.05បាទចូលទៅកាន់កាបូបលុយ PayPal បាទអញ្ចឹងគឺយើងពិតជាងាយក្នុងការរកលុយជាមួយនឹងកម្មវិធីនេះដោយទី1បងប្អូនគ្រាន់តែធ្វើការ spin បាទបងប្អូនអាចធ្វើការ spin ទៅលើនៅកម្មវិធីហ្នឹងហើយទី2គឺបងប្អូនរងចាំការចាប់រង្វាន់បាទការចាប់រង្វាន់ហើយបើសិនជាមានចងល់អីផ្សេងទៀតបាទបងប្អូនអាច comment សួរបាននៅខាងក្រោមវីដេអូរបស់ខ្ញុំអូខេអញ្ចឹងខ្ញុំគិតថាបងប្អូនគួរតែជឿទុកចិត្តទៅលើកម្មវិធីមួយហ្នឹងហើយបាទដែលយើងអាចរកលុយជាមួយនឹងវាបានហើយមួយទៀតគឺបងប្អូនអាចធ្វើការណែនាំទៅកាន់មិត្តភ័ក្តិដទៃផ្សេងទៀតបាទដើម្បីឲ្យគេចោះឈ្មោះតាមរយៈបងប្អូនបាទតាមរយៈ link ក៏បានដែរហើយក៏សូមបញ្ជាក់ផងដែរថាបើសិនជាបងប្អូន share link ដែលបាទដែលជា link របស់កម្មវិធីហ្នឹងគឺបងប្អូនចុចត្រង់កន្លែង invite បាទបើសិនជាបងប្អូនចុចត្រង់កន្លែង invite ហ្នឹងបងប្អូនចុចពាក្យថា share invite link អញ្ចឹងបើសិនជាបងប្អូនចុចត្រង់កន្លែងហ្នឹងហើយបងប្អូនធ្វើការ share ទៅតាមរយៈ Messenger ឬក៏បាទតាមរយៈ Facebook គឺFacebook និង Messenger មិនអនុញ្ញាតឲ្យបងប្អូនធ្វើការ share ចូលទេបាទអញ្ចឹងចំពោះ Facebook 1ចំពោះ Messenger 2គឺបងប្អូនមិនអាច share បានទេបាទ share ទៅគឺវាអត់ឲ្យយើង share ទៅតែម្ដងអញ្ចឹងបងប្អូនអាច share តាមរយៈទី1គឺ email បាទបងប្អូនអាច share តាមរយៈ email បាទទី2បងប្អូនអាច share តាមរយៈ Telegram ហើយទី3បងប្អូនអាចដាក់ link នៅខាងក្រោមវីដេអូបាទវីដេអូ YouTube អញ្ចឹងណាបាទបងប្អូនអាចដាក់បាន link ហ្នឹងអញ្ចឹង link សម្រាប់ធ្វើការចុះឈ្មោះនេះគឺខ្ញុំដាក់ឲ្យបងប្អូន
បាទសម្រាប់ download យកមកលេងបាទសម្រាប់ឲ្យបងប្អូនរកលុយជាមួយនឹងកម្មវិធីនឹងបាទលីងនេះគឺខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូសម្រាប់ឲ្យបងប្អូនចុចតែម្ដងបាទអញ្ចឹងនៅពេលដែលបងប្អូនចុចនៅលើលីងរបស់ខ្ញុំទៅគឺវានាំបងប្អូនទៅចូលទៅកាន់តម្រងនៃការចុះឈ្មោះតែម្ដងឬក៏តម្រងនៃការ download នៃកម្មវិធីនេះតែម្ដងឥឡូវក្នុងករណីដែលបងប្អូនចុចនៅលើលីងរបស់ខ្ញុំបាទតើវានឹងចេញជាយ៉ាងណាអញ្ចឹងបងប្អូនតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាបាទបាទនេះនៅពេលដែលបងប្អូនបានចុចនៅលើ link របស់ខ្ញុំមកគឺវានឹងនាំបងប្អូនចូលមកកាន់តែតម្រងនៅក្នុងនេះបាទនេះបងប្អូនគ្រាន់តែចុច install តែម្ដងមកបាទដើម្បីធ្វើការដំឡើងនៅកម្មវិធីហ្នឹងបាទក្រោយពីធ្វើការ install ចប់បាទបងប្អូនអាចចុច open ណាបងប្អូនអាចចុច open លើកម្មវិធីហ្នឹងបាទហើយកម្មវិធីនេះគឺមានអ្នក download ច្រើនដែរហើយបាទមានរហូតដល់ទៅ5លានអ្នកជាងឥឡូវនឹងប្រហែលជាចូលខ្ទង់6លានអ្នកហើយព្រោះថាខ្ញុំធ្វើការ screenshot ហ្នឹងរៀងយូរដែរហើយបាទរៀងយូរដែរហើយបាទអញ្ចឹងបងប្អូនយើងចុច open មកបាទវានឹងនាំបងប្អូនចូលមកកាន់តែតម្រងមួយនេះបាទនេះបងប្អូនអាចមើលបានបាទបងប្អូនអាចធ្វើការចុះឈ្មោះតាមរយៈ Facebook ឬក៏បងប្អូនអាចធ្វើការចុះឈ្មោះតាមរយៈ Google បាទពីរហ្នឹងបងប្អូនចុះឈ្មោះតាមមួយណាក៏បានដែរបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំធ្វើការចុះឈ្មោះតាមរយៈបាទតាមរយៈ Google បាទតាមរយៈ email បាទអញ្ចឹងខ្ញុំចុចនៅលើហ្នឹងហើយបន្តមកគឺវានឹងនាំបងប្អូនចូលមកកាន់តម្រងនៃ email របស់យើងបាទអញ្ចឹងយើងជ្រើសរើសយក email មួយមកដើម្បីធ្វើការចុះឈ្មោះជាមួយនឹងកម្មវិធីមួយនេះបាទហើយបន្តមកទៀតគឺវានឹងនាំបងប្អូនចូលមកកាន់តម្រងនៃកម្មវិធីហ្នឹងអញ្ចឹងមកដល់ត្រង់កន្លែងនេះគឺបងប្អូនអាចធ្វើការ spin បាទបងប្អូនអាចធ្វើការ spin អញ្ចឹងបងប្អូនអាច download ភ្លាមគឺបងប្អូនអាច spin ចំនួន3ដងដោយលើកទី1គឺបងប្អូន spin ទៅมันមានពាណិជ្ជកម្មទេហើយ2ដងទៀតនៅពេលដែលបងប្អូន spin លើកទី1ដំបូងហ្នឹងគឺវានឹងឲ្យបងប្អូនមើលពាណិជ្ជកម្មហើយអញ្ចឹងបងប្អូនចុចមើលពាណិជ្ជកម្មទៅហើយមើលពាណិជ្ជកម្មរួចបងប្អូន spin 2ដងទៀតបាទអញ្ចឹងអាលើកទី3ដែលជាលើកចុងក្រោយហ្នឹងគឺបងប្អូននឹងទទួលបានទឹកប្រាក់1ដុល្លារភ្លាមពីកម្មវិធី Gamee នេះហើយបាទនេះគឺជាឧទាហរណ៍បាទឧទាហរណ៍ដែលខ្ញុំបានធ្វើការ spinបាទជាស្រ័យនៅត្រង់កន្លែងនេះគឺបាទក្រោយពី spin អាហ្នឹងបានមួយហើយបាទបាន1ដុល្លារហើយត្រង់កន្លែងនេះមួយទៀតបាទត្រង់កន្លែងមួយទៀតឬត្រង់កន្លែង add បាទត្រង់កន្លែង add នេះគឺបងប្អូនក៏ទទួលបាននៅទឹកប្រាក់ចំនួន10សេនភ្លាមភ្លាមផងដែរអញ្ចឹងបងប្អូននៅចុចត្រង់កន្លែង add ហ្នឹងទៅបាទចុចនឹង add ហ្នឹងទៅគឺវានឹងឲ្យបងប្អូនបាទទទួលបាននៅទឹកប្រាក់ណាបាទទទួលបាននៅទឹកប្រាក់ចំនួននេះ10សេនបាទហើយនឹងសម្បត់គឺចំនួន500សម្បត់ផងដែរបាទហើយបន្តមកអាសម្បត់នឹងគឺបងប្អូនអាចមើលពាណិជ្ជកម្មបងប្អូនអាចចុចពាក្យថា double it ដើម្បីទទួលបាននៅ500គុណនឹង2អញ្ចឹងបាន1000សម្បត់ហើយនៅសម្បត់នឹងទៀតស្អោតក៏យើងអាចយកទៅចាប់រង្វាន់ដើម្បីឈ្នះរហូតដល់ទៅទឹកប្រាក់1000ដុល្លារផងដែរបាទអញ្ចឹងបន្តមកនេះពេលដែលបងប្អូនធ្វើការ spin រួចបាទពេលដែលបងប្អូនចុចត្រង់កន្លែង add មិញរួចបាទគឺបងប្អូននឹងទទួលបានទឹកប្រាក់គឺ 1.10 ដុល្លារបាទ 1.10 ដុល្លារហើយបាទយើងអាចដកបានតែចាប់ពី10ដុល្លារឡើងទៅតាមរយៈកាបូបលុយ PayPal របស់យើងបាទអូខេអញ្ចឹងឥឡូវគឺខ្ញុំនាំបងប្អូនចូលទៅក្នុងកម្មវិធីនឹងសារជាថ្មីបាទឥឡូវកម្មវិធីនឹងគឺមានឈ្មោះថា Gamee បាទនេះគឺជាកម្មវិធី Gamee ហើយបងប្អូនចុចនៅលើនឹងមកបាទហើយបន្តមកទៀតគឺបាទបន្តមកទៀតគឺបងប្អូននេះត្រង់នេះកន្លែង spin បាទដោយសារនេះខ្ញុំ spin រួចហើយបាទខ្ញុំ spin រួចហើយហើយបន្តមកត្រង់កន្លែងនេះគឺបងប្អូនអាច invite friend បាទយើងអាច invite friend ទៅកាន់មិត្តភ័ក្តិរបស់យើងហើយត្រង់កន្លែងខាងលើនេះគឺ nick draw មានន័យថាគឺគេនឹងធ្វើការចាប់ឆ្នោតបាទចាប់ឆ្នោតអញ្ចឹងដើម្បីចាប់ឆ្នោតបងប្អូនអាចមានសំណាងឈ្នះរហូតដល់ទៅ1000ដុល្លារមួយទៀតគឺនៅពេលដែលចាប់ឆ្នោតនឹងសម្បត់របស់បងប្អូនខាងលើនេះគឺត្រូវបានយកទៅអស់តែម្ដងដើម្បីយកទៅចាប់ឆ្នោតបាទអញ្ចឹងបើសិនជាបងប្អូនសន្សំសម្បត់នេះបានកាន់តែច្រើនគឺបងប្អូនមានឱកាសឈ្នះបាទរង្វាន់កាន់តែច្រើនបាទរហូតដល់ទៅ1000ដុល្លារហើយដើម្បីសន្សំបានសម្បត់នេះកាន់តែច្រើនខ្ញុំសូមបញ្ជាក់ផងដែរគឺបងប្អូនអាចលេងហ្គេមនៅខាងក្រោមនេះបាទខាងក្រោមនេះគឺសុទ្ធតែជាហ្គេមដើម្បីសន្សំនៅសម្បត់ទាំងអស់តែម្ដងបាទបងប្អូនព្យាយាមលេងហ្គេមទាំងអស់ហ្នឹងទៅបាទដើម្បីសន្សំនៅសម្បត់ឲ្យបានកាន់តែច្រើនគឺបងប្អូនមានឱកាសក្នុងការឈ្នះនៅរង្វាន់ប្រាក់ចំនួន1000ដុល្លារផងដែរអូខេអញ្ចឹងនេះត្រង់កន្លែង top offer នេះបាទ top offer នេះគឺសម្រាប់អ្នកដែលគាត់ចង់លេងហ្គេមដើម្បីសន្សំនៅ
សម្បត្តិណាបាទនេះត្រង់នេះកន្លែង top offer បងប្អូនអាចមើលបានហើយនៅត្រង់កន្លែងនេះគឺមានហ្គេមច្រើនណាមានហ្គេមច្រើនដែលបងប្អូនអាចលេងដើម្បីសន្សំសម្បត្តិឲ្យបានកាន់តែច្រើនបាទហើយបន្តមកទៀតបាទត្រង់កន្លែង winner បាទត្រង់កន្លែង winner នេះគឺបងប្អូននឹងឃើញបាទអ្នកដែលគេមានទឹកប្រាក់ច្រើនជាងគេគឺម្នាក់ស្រីនេះគឺមានឈ្មោះថា Autonetty C មួយរបស់គេណាបាទហើយបាទគាត់ទទួលបានទឹកប្រាក់គឺ 2155.75 ដុល្លារទៅហើយបាទហើយបន្តមកបាទហើយម្នាក់ប្រុសនេះគាត់ទទួលបានទឹកប្រាក់2000បាទ 2004.05 ដុល្លារហើយម្នាក់ស្រីនេះគឺគាត់បានទឹកប្រាក់1007បាទ.20ដុល្លារហើយបន្តមកទៀតក៏មានបាទអ្នកដែលគេមានទឹកប្រាក់ហោហាយទៀតដែរបាទមានលេខ1លេខ2ហោហាយបងប្អូនមើលណានេះណាហើយចំណាយខ្ញុំវិញគឺធ្លាប់ទទួលបានទឹកប្រាក់គឺ $10.65 ផងដែរបាទគឺគេសរុបឲ្យទាំងអស់តែម្ដងបាទនេះបងប្អូនអាចមើលបាននេះគឺអ្នកដែលគេបានទទួលបានលុយពិតប្រាកដពីកម្មវិធី Gamee នេះអូខេអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងទេសម្រាប់បង្ហាញដល់បងប្អូនហើយបើសិនជាបងប្អូនមានចម្ងល់អីបន្តទៀតបាទអាច comment សួរបានអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងបាទអញ្ចឹងសូមបញ្ចប់វីដេអូត្រឹមតែប៉ុនេះហើយមុននឹងបញ្ចប់ក៏សូមឲ្យបងប្អូនជួយចុចនៅប៊ូតុង Subscribeនឹងជួយរំកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបន្ថែមទៀតពី channel របស់ខ្ញុំផងដែរបាទអរគុណសម្រាប់ការតាមដានទស្សនាបាយបាយ